ភ្នំដំរីគឺយើងជិះចូលតាមច្រកភ្នំកំពង់ត្រាចប៉ុន្តែយើងបត់មកឆ្វេងហើយជិះសៀលតាមភ្នំនឹងរហូតទៅរួចហើយយើងឆ្លងផ្លូវអាទិភ្លើងជិះតាមភូមិអ្នកស្រុកប្រហែលជា1គីឡូដីយើងក៏មកដល់ភ្នំដំរីហើយនិយាយវាថាទេសភាពវិញគឺស្អាតមហាសិនស្អាតបងប្អូនអើយគឺស្អាតមែនតើតែចៃបានអីខ្ញុំទៅចាំមេឃភ្លៀងសយវិញរួចហើយដំបូងហ្នឹងគឺបំណងថាធ្វើពិកនិចដាក់សាច់អីយកទៅអាំងតាតែដល់ពេលភ្លៀងក៏ជួលកញ្ចុះគេអាំងសាច់នៅក្នុងកញ្ចុះហ្នឹងទៅឥឡូវរៀងភ្លៀងហើយហើយខ្ញុំក៏បានចុះថតទេសភាពនៅភ្នំដំរីហ្នឹងហើយបើនិយាយពីវាលស្មៅវិញឡើងខៀវខ្ចីពីសន្លងអត់ដាច់កតុយភ្នែកហ្មងហ៎បងប្អូនហើយបើនិយាយពីបឹងឈូកវិញលវត់លវន់បាត់បែនមើលទៅដូចជាគេផ្ទាំងគំនូរដែលគេគូសដូចក្នុងរឿងចិនអញ្ចឹងណាហើយបើសិនជាបងប្អូនមានឱកាសគួរតែទៅលេងឲ្យបានម្ដងទៅហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណ។